បាទសួស្តីអ្នកនរគ្នានៅក្នុងវីដេអូនេះគឺយើងបន្តមេរៀនរបស់យើងទាក់ទងជាមួយនឹង Dynamic Block ថ្ងៃនេះខ្ញុំនឹងបង្ហាញពីការប្រើប្រាស់ Dynamic Block នៅក្នុងការ block ប្លង់ title block របស់យើងខ្ញុំឧទាហរណ៍ជាទូទៅអ្នកនរគ្នាតែងតែ block ជាធម្មតានៅពេលដែលអ្នក block ហើយអ្នកត្រូវការសរសេរទិន្នន័យចូលកន្លែងនេះដែលទីតាំងនេះវាមិនមែនជា block កាលណាឧទាហរណ៍ពេលដែលអ្នក block ហើយអ្នកសរសេររាល់ពេលដែលយើង select ទៅគឺពិបាកត្រង់ថានេះអូខេឧទាហរណ៍ពេលយើងសរសេរគឺពេលដែលយើង select ទៅវាមិនមែនជា block តែមួយនៅពេលដែលយើង extract block ទៅដាក់នៅក្នុងប្លង់ផ្សេងវាអត់ process link គ្នាអញ្ចឹងទិន្នន័យកន្លែងនេះគឺវាអត់អាច calculate រាល់ទិន្នន័យពីប្លង់ title block នឹងបានហើយនៅពេលដែលយើង copy ក៏វាពិបាកនៅក្នុងនេះយើងត្រូវចាំថាតើនៅក្នុង block ទិន្នន័យណាខ្លះដែលលក្ខណៈថាជាទិន្នន័យងាប់ទិន្នន័យណាខ្លះដែលជាទិន្នន័យរស់ជាទិន្នន័យដែលយើងធ្វើការកែប្រែខ្ញុំអាហ្នឹងខ្ញុំឧទាហរណ៍លក្ខណៈខ្លីឧទាហរណ៍ថានៅក្នុងនេះដូចបច្ចេកឈ្មោះគម្រោងអាចនឹងប្រែប្រួលហើយឈ្មោះប្លង់របស់យើងគឺ seed name ឬក៏ drawing name របស់យើងឬក៏នេះ drawing ទៅលើឈ្មោះរបស់ប្លង់យើងវាអាចនឹងប្រែប្រួលហើយទាំងអ្នកគូសទាំងអ្នក design ទាំងអ្នកអីគឺវាអាចនឹងមានការប្រែប្រួលហើយតាក់ទងជាមួយនឹង status ប្លង់របស់យើងវាអាចនៅក្នុងលក្ខខណ្ឌនេះគេក៏វាអាចនឹងមានការប្រែប្រួលដែរអញ្ចឹងនៅក្នុងករណីនេះខ្ញុំនឹងធ្វើជាឧទាហរណ៍ខ្លីមួយដើម្បីបង្ហាញអ្នកនរគ្នាអំពីការប្រើប្រាស់តែយើងប្រើប្រាស់វាដោយវិធីណាអញ្ចឹងទី1យើងត្រូវតែរៀបចំអានេះស្អាតហើយអានេះខ្ញុំដាក់នៅក្នុងមេរៀនរបស់យើងនេះតែខ្ញុំដាក់នៅក្នុងវីដេអូណាមួយអ្នកនរគ្នាអាចទៅមើលបានតោះមកយើងប្រើតម្រងអានេះខ្ញុំរៀបវាជាกระดาษ A2 អ្នកនរគ្នាខ្ញុំមកមើល property មកមើលតិចទៅលើនេះអញ្ចឹងតែនេះខ្ញុំប្រើ 2.5 អញ្ចឹងតិចនេះគឺតិចនេះខ្ញុំអាច select similar វាហើយខ្ញុំ explode មកតង់ទៀតដើម្បីវាស្រាលមកវាជាប់ឲ្យវាជា single តិចវិញអូខេតោះមកខ្ញុំប្រើ ATT 2.5 អាហ្នឹងតិចដែលខ្ញុំបង្កើតហ្នឹងគឺ 2.5 តមកអូខេតអូខេអញ្ចឹងនៅក្នុងនេះអ្នកឲ្យសេដូចក្នុងនេះខ្ញុំដាក់វាត្រហើយនេះខ្ញុំដាក់វាត្រហើយ enter អានេះខ្ញុំសរសេរត្របាយអូខេតមកយើងដាក់ឈ្មោះយើងទៅដាក់ឈ្មោះយើងអាចដាក់ឈ្មោះខ្ញុំដាក់វាដាក់ឈ្មោះអីក៏បានដែរយើងដាក់ឈ្មោះវាតែឈ្មោះហ្នឹងគឺទៀតជាងចោលហើយ beam forum ចាហើយ text style ខ្ញុំយក text style វា text style អានេះ 2.5 អញ្ចឹង text style អ្នកនេះគួរតែកំណត់ text style ហើយនៅក្នុងនេះអញ្ចឹងចំពោះចំណុចចាប់អ្នកនេះអាចប្រើប្រាស់វិធីនេះយើងអាចប្រើប្រាស់ middle left មាននៅខាងឆ្វេង middle center កណ្ដាលយើងយក middle left យ៉ាងនេះខ្ញុំដាក់ 2.5 បន្តចុច OK តោះនេះវាចេញពីកន្លែងនេះចេញពីកន្លែងនេះក៏ពិតខ្ញុំត្រូវចាប់កណ្ដាលឥឡូវបើយើង cancel វាត្រូវទៅធ្វើសារថ្មីឥឡូវខ្ញុំទៅសេសារថ្មីខ្ញុំសេអូខេនេះសតធំត្រូវបាយអានេះយើងទៅសេមិនបាច់សេវែងទេព្រោះទៅសេវែងគឺពិបាកអានេះយើងអាចសេវែងបានអូខេអានេះខ្ញុំទៅសេដូចគ្នាតមកកន្លែងហ្នឹងយើងដូរវាគឺជា middle center ប៉ុន្តែវាមាន middle center អានេះបើយើងក៏ប៉ាត់នេះខ្ញុំរើសត្រូវមានតែវារានតិចហ្នឹងវាត្រូវរានពីគេត្រូវរានពីឆ្វេងទៅស្ដាំអញ្ចឹងអានេះខ្ញុំរើសមិនត្រូវហើយគ្រាន់តែពេលដែលខ្ញុំដាក់មកខ្ញុំចង់បានចំណុចចាប់កណ្ដាលប៉ុន្តែចំណុចចាប់កណ្ដាលនេះគឺវានៅកណ្ដាលនេះអញ្ចឹងយើង select យើង move យើង right click ណានេះយើង move ថ្មីអានឹងបាននៅកណ្ដាលអ្នកនរគ្នាយើង select ហើយខ្ញុំ move ចេះមកចុច shift មកហើយយើង between 2 point មានវានៅ2 point នេះបានកណ្ដាលតោះមកខ្ញុំ move វាមកអូខេអានេះយើងកាលវាបន្តិចមក
อันนี้បើយើងចង់ឲ្យវាធំតិចក៏បានមិនតែមិនបាច់ក៏បានបន្ទាប់មកខ្ញុំ copy វាអូខេខ្ញុំ copy ចឹងអានេះយើងត្រូវដូរទីតាំងនេះដូរទីតាំងនេះខ្ញុំឲ្យវាដូចគ្នាកណ្ដាលវាដូចគ្នាវាបញ្ហាត្រង់អីគេកណ្ដាលដូចគ្នាបញ្ហាវា error design អានេះយើង design ចា copy មកអូខេឈ្មោះហ្នឹងដាក់តែមួយក៏បានដែរអ្វីដែលសំខាន់គឺអាពីរនេះឈិចអញ្ចឹងចាអូខេអានេះដាក់ដូចគ្នាក៏បានដែរដូចគ្នាបាទអានេះមួយទៀតនៅពេលដែលយើងពេលដែលយើងនេះអានេះមួយទៀតពេលយើងនេះយើងអាច copy នេះមកទីក៏បានដែរនេះយើងអាចដាក់វានេះចន្លោះហ្នឹងមកអញ្ចឹងយើងមើលអត្ថន័យណាខ្លះដែលអាចនឹងប្រែប្រួលតែនេះអាចប្រែប្រួលនេះក៏អាចប្រែប្រួលដែរអញ្ចឹងខ្ញុំវា sheet name អូខេsheet name អញ្ចឹងទៅដល់តើ share យើងបាច់នេះដាក់វាចេញដូចគ្នាអស់ចុះអូខេអញ្ចឹង sheet number ក៏ប្រែប្រួលដែរទំហំ size កដាស់យើងទុកនៅហ្នឹងហើយដូចជាអានេះយើង copy ខ្លីដូចជា date នេះក៏ដូចគ្នាដែរហ្នឹងខ្ញុំ select លើនេះយើងចុច key shift មកដើម្បីដឹងថាវានៅកណ្ដាលអូខេហើយអានេះខ្ញុំ add វាមក M3 ត្រង់អញ្ចឹងអានេះខ្ញុំដាក់វា date ចុះអានេះយើងអាចដាក់វាថាថ្ងៃហ្នឹងថ្ងៃទី11ខែ9ឆ្នាំ2022អូខេអញ្ចឹងអានេះវាមិនទាន់ចេញទេ sheet number នេះគឺយើង copy មកដែរ copy វាដាក់ចំនេះមកអាហ្នឹងវាលេខរៀងវាហ្នឹងខ្ញុំមូអានេះខ្ញុំដាក់វា sheet number អានេះយើង save វាអ្នកនរគ្នានៅក្នុងអានេះវាឈ្មោះនេះតន័យនេះតោះតែយើងនេះចេញហ្នឹងកន្លែងនេះយើងឃើញដូចអ្វីដែលយើងដាក់ហ្នឹងគឺតោះតែយើង block អនុចេញអានេះ sheet number ហ្នឹងគឺវាវែងពេកអញ្ចឹង NO អញ្ចឹងវែងពេកបាំងអូខេនេះtotal sheet មកនេះសរុបបើហ្នឹងសិតន័យដែលច្រើន total sheet ចាសេtotal sheet អូខេ100 slide អញ្ចឹងបាទអញ្ចឹងអានេះខ្ញុំនេះហើយព្រោះអានេះគឺយើងត្រូវការផ្លាស់ប្ដូរទីតាំងនេះទីតាំងនេះអានេះវានៅនេះអញ្ចឹងយើងដូរវាមកនេះទៅអូខេអានេះខ្ញុំគិតថាខ្ញុំធ្វើប៉ុណ្ណឹងដើម្បីបង្ហាញដល់អ្នកគ្នា sheet number project ឈ្មោះគម្រោងយើងអាចដាក់វានៅចន្លោះនេះក៏បានដែរអាហ្នឹងយើងកែ project name អាហ្នឹងយើងដាក់ដូចគ្នាក៏បានដែរបើលើយើងអាចដក clear បានបើយើងចង់ដក clear លុត្រាតែនេះបើសិនជាក្នុងករណីយើងចង់ដាក់ scale មួយទៀតណាហើយយើងអាច add time scale ក៏បានដែរអ្នកនរខាងកន្លែងនេះយើងអាច add time scale ចន្លោះខ្ញុំដូចជាប៉ុន្តែក្នុងវីដេអូណាមួយខ្ញុំនិយាយថាបើសិនជាក្នុងករណីដែល
ឡំមកយើងមាន view ច្រើននៅក្នុងនេះមាន scale ហ្នឹងវាអាចបញ្ចេញទិន្នន័យមកបានទេអញ្ចឹង scale មួយវាត្រូវបេះនៅលើនេះបេះនៅលើ view នេះមួយអញ្ចឹង scale វាត្រូវបេះនៅលើហ្នឹងដូច្នេះបើយើងព្យាយាមដាក់វាក៏រៀងពិបាកនៅក្នុងការដាក់ដែរប៉ុន្តែខ្ញុំនឹងឧទាហរណ៍នៅក្នុងនេះវិញយើងអាចដាក់ចូលក៏បានដែរដោយសារតម្រូវការនិស្សិតគាត់ធ្វើសារណាឬក្រុមហ៊ុនខ្លះតម្រូវការតែលក្ខខណ្ឌខ្លះវាអត់ត្រូវវាខុសអញ្ចឹងខ្ញុំគិតថាកន្លែងណាដែលយើងអាចផ្លាស់ប្ដូរនេះក៏អាចផ្លាស់ប្ដូរដែរអញ្ចឹងមានន័យថានេះក្នុងលក្ខខណ្ឌខ្លះប្លង់នឹងវានៅក្នុងលក្ខខណ្ឌអីយើង copy មកហើយយើង copy ដាក់ទាំងអស់មកអូខេអញ្ចឹងជំហានបន្តគឺខ្ញុំ select នៅលើវាហើយខ្ញុំ block ខ្ញុំដាក់វាជា title block អូខេហើយខ្ញុំ pick point អ្នកឲ្យ pick កន្លែងនេះខ្ញុំគិតថាវាល្អជាងអញ្ចឹងទិន្នន័យនេះវាចេញមកទាំងអស់កន្លែងនេះយើងមិនបាច់ព្រួយបារម្ភទេយើងគ្រាន់ double click ហ្នឹងវា load តារាងនេះដើម្បីយើងធ្វើការបញ្ចូលហ្នឹងយើងអាច rename យើងអាចអីកែឈ្មោះអីបានអស់ជួអាទិន្នន័យដែលងាប់ដូចខ្ញុំបញ្យល់ចឹងទិន្នន័យដែលងាប់គឺយើង block editor យើងមកកែវិញទិន្នន័យដែលរស់គឺអ្នកនរគ្នាធ្វើចឹងហ្នឹងជាចំណុចមួយដែលខ្ញុំចង់ឲ្យអ្នកធ្វើវាអាចល្អជាងហើយនេះយើងកែបានคลิกហ្នឹងវាទៅ sheet យើងចង់កែម្ដងអស់ក៏បានដែរឃើញទេចឹងនៅក្នុងចំណុចវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងហើយយើងនឹងតទៅកាន់វីដេអូទី2